សូមចូលថតឡើងឡើងណាមួយថតអត់មានរូបមួយយកទៅដាក់ក្នុងទាំង office យើងខ្ញុំហ្នឹងចូលលើណាចូលចូលចូលខ្ញុំថតហើយសិនបាទដាក់បាទមានអីWhat's that?